នាទីអានអក្សរភ្ជាប់ជាមួយនឹងវីដេអូដូចតទៅ ថ្ងៃនេះទំនេរខ្ញុំមិនធ្វើការទេ សូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅកន្លែងមួយជាមួយខ្ញុំទាំងអស់គ្នា អូយហត់តែនិយាយតាមធម្មតាវិញទៅឥឡូវចេញដំណើរទៅហើយនេះចាំតែក្បាលវីដេអូអ្នកទាំងអស់គ្នាពិតជាដឹងហើយថាទៅណា តែមុននឹងទៅយើងបន្ថែមថាមពលសិនគឺយើងហូបកាទៀវទេថតបាយហើយបើថាញ៉ាំកាទៀវជឿទៀតក៏ជឿទៅមិនដឹងទេឥឡូវបានមកដល់ហើយនេះតែមកដល់គេនេះគេទទួលស្វាគមន៍គឺមកដល់នេះគេ welcome drink អ្នកមកកែវទឹកអើយគេខ្ញីហើយនឹងគោសកីឆ្ងាញ់ឈៀជាមួយប្អូនមួយតឹងហើយក៏អុយទេសភាពកប់សេរីកន្លែងនេះខ្ញុំមកលើកទី1ដែរនេះមកលើកទី1មែនមានអារម្មណ៍ថាកក់ក្ដៅរបស់គេណាកន្លែងគេ clean ហើយស្អាតក្រោយពីផឹកហើយអត់មានតំអងយូរទេគឺមកហ្នឹងគឺមកដើម្បីហែលទឹកអញ្ចឹងអត់មានចាំយូរទេគឺចូលមកហែលទឹកតែម្ដងអឺមនុស្សធ្លាប់និយាយចេះចុះចេះចុះដល់ពេលមកបញ្ចូលសំឡេងនិយាយនៅវីដេអូខ្លួនឯងដូចមិនម៉ាញអូយមើលតាមហ្នឹងទៅវីដេអូឃើញមិនខាងអញ្ចឹងហើយជឿពេលហែលទឹកហត់ហើយយើងរត់នឹកលេងអីប្លែកប្លែកអញ្ចឹងណានេះសប្បាយអគេខ្លាំងណាមិនឲ្យសប្បាយអមិនមកកន្លែងដែលយើងចូលចិត្តកន្លែងហ្នឹងគឺកន្លែងដែលបំបត្តិ stress របស់ខ្ញុំបងប្អូននេះត្រង់កន្លែងហ្នឹងមិនមែនសំដែងគឺត្រជាក់មែនណាអ្នកទាំងអស់គ្នាអាចមើលបាននេះ43.7អង្សាអស់ហើយអត់មានអីរៀបលា។